តើយួនអស់មហិច្ឆតាក្នុងការលាបកម្ពុជាដើម្បីពង្រីកឥទ្ធិពលក្នុងតំបន់អាស៊ីអាគ្នេយ៍ហើយឬនៅបាទនៅទីមានអំណាចណាស់ហើយខ្លះហើយដោះស្រាយដោយវៀតណាមសូមអញ្ជើញតាមដំណើរចុះខ្ញុំគិតថាលើកយកអំណាចអំណាង3ដែលជាអំណាចអំណាងបញ្ជាក់ថាយួនគឺมันបានបញ្ចប់នៅមហិច្ឆតារបស់ខ្លួននៅក្នុងការឈ្លានពានខ្មែរនៅក្នុងការចង់បានទឹកដីខ្មែរឡើយហេតុផលទី1គឺដោយសារតែយើងមើលអំពីការពង្រីកឥទ្ធិពលរបស់យួននៅក្នុងរយៈពេល400ឆ្នាំចុងក្រោយនេះជាមួយនឹងខ្មែរបានន័យថាគឺយួនបន្តឈ្លានពានរហូតបើសិនជាយើងថាយួនឈប់ពីឥឡូវគួរណាតែ100ឆ្នាំឈប់ឈ្លានពានបានហើយ200ឆ្នាំឈប់ឈ្លានពានហើយ300ឆ្នាំឈប់ឈ្លានពានហើយតែ400ឆ្នាំហើយក៏នៅតែបន្តឈ្លានពានហើយយើងមើលអំពីការចាក់ឫសរបស់យួនបកលើការចង់បាននយោបាយខ្មែរចង់បានភូមិសាស្ត្រខ្មែរចង់បានសេដ្ឋកិច្ចខ្មែរដែលមើលចាប់ពីសម័យបារាំងមករហូតដល់អង្គការសហប្រជាជាតិបានបញ្ជូននៅអ្នកតំណាងពិសេសរបស់ខ្លួនដោយដឹងថាយួនគឺបានមកឈ្លានពានខ្មែរដូច្នេះអង្គការសហប្រជាជាតិក៏បានចុះមកថ្ងៃ15ខែមករាឆ្នាំ1979ខ្ញុំសូមលើកយកមកកលក្ខនេះដោយបញ្ជាក់ថាការពង្រីកឥទ្ធិពលរបស់យួន400ឆ្នាំគឺมันបានផ្លាស់ប្ដូរចិត្តมันបានស្រកទៅណាឡើយមានតែគេបន្តនៅការប្រាប់យុទ្ធសាស្ត្រថ្មីជាបន្តបន្ទាប់ធ្វើយ៉ាងម៉េចឲ្យតែបានផលនឹងទី1អំណាចអំណាងទី2បើយួនបញ្ចប់មហិច្ឆតារបស់ខ្លួនក្នុងការលេបទឹកដីខ្មែរអញ្ចឹងយួនគឺដាច់ខាតត្រូវតែអនុវត្តតាមកិច្ចព្រមព្រៀងសន្តិភាពទីក្រុងប៉ារីសទាំងស្រុងទើបជាអំណាចអំណាងដល់ពេញលេងថាយួនគឺឈប់ឈ្លានពានខ្មែរតទៅទៀតហើយពពោះនៅក្នុងពីព្រោះនៅក្នុងឯកសារកិច្ចព្រមព្រៀងសន្តិភាពទីក្រុងប៉ារីសគឺយួនបានចុះហត្ថលេខាគឺយួនសន្យាធានានៅក្នុងការដកកងកម្លាំងយោធាជំនួយយោធាសម្ភារៈយោធាទីប្រឹក្សានយោបាយចេញពីកម្ពុជាទាំងអស់ហើយមិនត្រូវមានការវិលត្រឡប់មកវិញដោយការសន្យានៅក្នុងឧបសម្ព័ន្ធទី2ហើយត្រូវអនុញ្ញាតឲ្យទឹកដីរបស់ខ្លួនគឺអង្គការសហប្រជាជាតិបានដាក់នៅមេបញ្ជាការជាន់ខ្ពស់របស់ខ្លួនទៅតាំងទីនៅរដ្ឋធានីរាជធានីរបស់យួនដើម្បីធានាត្រួតពិនិត្យតាមដាននៅការអនុវត្តការដកកងកម្លាំងយោធាជំនួយយោធានិងធានាថាมันមានការវិលត្រឡប់មកវិញនិងយើងមើលនៅក្នុងនៃខ្លឹមសារកិច្ចព្រមព្រៀងហើយអំណាចអំណាងក្នុងចំណុចទី2ហ្នឹងបើយួនបញ្ចប់មហិច្ឆតានៅក្នុងការលេបទឹកដីខ្មែរចុះការពីពួកខ្ញុំដែលធ្វើដំណើរទៅខ្មែរក្រោមក្រសួងមហាផ្ទៃយួនគឺបានចេញហើយដាក់នៅក្នុងលិខិតមិនអនុញ្ញាតឲ្យពួកខ្ញុំទាំងពីរនាក់បានឆ្លងទៅដល់ខ្មែរក្រោមហើយពួកយើងគ្រាន់តែទៅនៅក្នុងបំណងទៅរោគដូនតាទៅដាក់បិណ្ឌទៅបែបទេសចរទៅដោយស្របច្បាប់ព្រោះពួកយើង127រូបដកពួកខ្ញុំ2រូបគឺសល់125រូបដែលបានទៅដល់ខ្មែរក្រោមតែពួកខ្ញុំពីរនាក់គឺយួនមិនអនុញ្ញាតឲ្យទៅដោយយោងតាមលេខកូដរបស់ខ្លួន A02 ថាពួកយើងគឺជាអ្នកដែលអាចធ្វើឲ្យប៉ះពាល់ដល់សន្តិសុខសន្តិភាពរបស់យួនហើយដកសៀវភៅកិច្ចព្រមព្រៀងសន្តិភាពទីក្រុងប៉ារីសដែលពួកយើងត្រូវយកទៅដល់ខ្មែរក្រោម
អញ្ចឹងនេះគឺជាអំណះអំណាងទី2នៃចំណុចទី2ថាបើយួនបញ្ចប់មហិច្ឆតារបស់ខ្លួននៅក្នុងការលេបយកទឹកដីខ្មែរអញ្ចឹងយួនគឺបង្ហាញទៅគោរពនិងអនុវត្តតាមកិច្ចព្រមព្រៀងសន្តិភាពទីក្រុងប៉ារីនោះអ្នកនឹងមានកិត្តិយសនោះអ្នកនឹងលៀងបាននៅកំហុសខុសឆ្គងទាំងឡាយហើយវាក៏អត់ហួសពេលដែរនៅក្នុងការដែលយួនត្រូវតែស្មោះត្រង់ចំពោះពលរដ្ឋរបស់ខ្លួនពួកពលរដ្ឋយួនឯជាសកម្មជនសិទ្ធិមនុស្សក្តីគឺពួកគេចូលរួមខ្វល់ខ្វាយពួកគេចូលរួមចង់បានសុខសន្តិភាពចង់បានកិត្តិយសមកមកក្នុងនាមជាជាតិសាសន៍យួនពួកខ្ញុំក៏ធ្វើការងារថ្នាក់តំបន់ហើយនឹងសកម្មជនផ្នែកសិទ្ធិមនុស្សរបស់យួនគឺពួកគេគឺជាអ្នកដែលចូលរួមខ្វល់ខ្វាយអញ្ចឹងនេះគឺជាអំណះអំណាងទី2ថាបើយួនបញ្ចប់មហិច្ឆតានៃការលេបទឹកដីខ្មែរអញ្ចឹងយួនអនុវត្តកិច្ចព្រមព្រៀងគោរពតាមកិច្ចព្រមព្រៀងសន្តិភាពទីក្រុងប៉ារីទី3គឺយើងមើលអំពីការដែលឥទ្ធិពលរបស់យួននៅពេលដែលមកដល់កម្ពុជាគឺការសំណូមពរនានាដែលតែងតែកើតមានឡើងដែលត្រូវតែធ្វើឲ្យរដ្ឋាភិបាលខ្មែរត្រូវតែកឹតគូទៅដល់ពលរដ្ឋយួនត្រូវតែបន្ធូរនេះបន្ធូរនោះឬក៏គឺសំណូមពរមករហូតអញ្ចឹងបញ្ជាក់ថាអីគឺយួនគឺប្រើទាំងនយោបាយបែបសម្រាប់ច្បាប់យួនក៏ត្រូវតែប្រើប្រាស់នៅច្បាប់ត្រង់ចំណុចណាដែលពួកគេបានចំណេញយួនបានទទួលនៅការសម្បទានដីសេដ្ឋកិច្ចរយៈពេល99ឆ្នាំយួនបានធ្វើឲ្យមានតំបន់ត្រីកោនដើម្បីថាជាកិច្ចសហប្រតិបត្តិការគឺរូបភាពទាំងអស់នេះពួកយើងមិនបានចោទថាយួននឹងមកលេបទឹកដីខ្មែរទេប៉ុន្តែរាល់ទំនាក់ទំនងកិច្ចសហប្រតិបត្តិការទ្វេភាគីត្រូវប្រើប្រាស់ច្បាប់អន្តរជាតិហើយនឹងដូចជាខ្មែរក្រោមអញ្ចឹងប៉ះសិនបើឈប់លេបត្របាក់យកនៅទឹកដីខ្មែរឬក៏បញ្ចប់នៅឥទ្ធិពលឈ្លានពានរបស់ខ្លួនហើយចុះខ្មែរក្រោមឈប់ធ្វើបាបខ្មែរក្រោមហើយគួរណាតែស្មោះត្រង់នៅចំពោះតឡាការអន្តរជាតិចំពោះយន្តការអន្តរជាតិដែលបច្ចុប្បន្ននេះគឺខ្មែរក្រោមកំពុងតែទាមទារថាខ្លួនគឺជាជនជាតិដើមជនជាតិដើមជាម្ចាស់ប្រទេសនៅទីនឹងហើយយួនគឺកិច្ចពេលមិនបានឆ្លើយនៅត្រង់ចំណុចនេះទេដោយលើកយកប្រធានបទនិយាយអំពីជនជាតិភាគតិចបងប្អូនឃើញវីដេអូខ្លីដែលបានបង្ហាញពួកយើងបានបង្ហោះចូលនៅក្នុងเพจកិច្ចព្រមព្រៀងសន្តិភាពទីក្រុងប៉ារីហើយក៏មានเพจVOKKគឺសហព័ន្ធកម្ពុជាខ្មែរក្រមបានបង្ហោះនៅទីនឹងបងប្អូនទៅស្ដាប់ដែលបញ្ជាក់ថាអីគូបើឈប់ឈ្លានពានខ្មែរក្រមគឺត្រូវតែមានសវត្ថិភាពគឺលែងធ្វើទុកបុកម្នេញខ្មែរក្រមប្រសង់ខ្មែរក្រមក៏ដូចជាតាក់ទិនជាមួយនឹងបូរណភាពទឹកដីរឿងកោះត្រល់រឿងកោះនានាដែលពាក់ព័ន្ធជាមួយខ្មែរគឺត្រូវតែចេញមកដោះស្រាយដោយប្រើប្រាស់ច្បាប់អន្តរជាតិទៅវាធ្វើឲ្យអស់មន្ទិលអញ្ចឹងនេះគឺជាអំណះអំណាងឬក៏ផុសតាងទី3ដែលអាចធ្វើឲ្យបងប្អូនឆ្វេងយល់បន្តថាតើយួនឈប់មានមហិច្ឆតាលេបទឹកដីខ្មែរហើយឬនៅអញ្ចឹង3កលើសហើយដំណោះស្រាយត្រឡប់ទៅវិញថាមានតែយើងគឺជាពលរដ្ឋសម័យបច្ចេកវិទ្យានេះយើងមានច្បាប់កិច្ចព្រមព្រៀងសន្តិភាពទីក្រុងប៉ារីដែលជាច្បាប់មួយធានាបញ្ចប់នៅការឆ្លៀនពៀនរបស់បរទេសគ្រប់រូបភាពគ្រប់ប្រភេទទាំងអស់ហើយមានយន្តការអង្គការសហប្រជាជាតិជាអ្នកចូលរួមត្រួតពិនិត្យនិងតាមដានកុំភ្លេចថាយន្តការអង្គការសហប្រជាជាតិទ្រាំតែមាននៅក្នុងឯកសារកិច្ចព្រមព្រៀងសន្តិភាពទីក្រុងប៉ារីត្រួតពិនិត្យតាមដានអាចយើងប្តឹងផ្តល់ទាមទារតវ៉ាប្រើប្រាស់ធម្មនុញ្ញមាត្រា33នៃធម្មនុញ្ញអង្គការសហប្រជាជាតិប្រើប្រាស់ច្បាប់តឡាការអន្តរជាតិប្រើប្រាស់នៅកិច្ចព្រមព្រៀងអន្តរជាតិដតីទៀតដែលពាក់ព័ន្ធរួមទាំងពាក់ព័ន្ធនឹងបូរណភាពទឹកដីអធិបតេយ្យនិងសិទ្ធិមនុស្ស
គឺទម្រាំមានយន្តការនេះគឺបងប្អូនគឺញើសឈាមទឹកភ្នែករបស់ដូនតាខ្មែរអញ្ចឹងនេះគឺជាដំណោះស្រាយថាបើបងប្អូនចង់ចូលរួមនៅក្នុងការស្រាយនៅកន្លឹះនេះគឺការចូលរួមរៀនកិច្ចព្រមព្រៀងសន្តិភាពទីក្រុងប៉ារីជំរុញទាមទារតវ៉ាគោះទ្វារតស៊ូមតិជាមួយភាគីហត្ថលេខីនិងប្រើប្រាស់អក្សរភាសាខ្មែរយើងមាន Facebook ម្នាក់មួយយើងមានទូរស័ព្ទសរសេរអំពីកិច្ចព្រមព្រៀងទៅចែករំលែកពីកិច្ចព្រមព្រៀងបណ្ដោះកូនក្មួយរបស់បងប្អូនបានមានឧបសគ្គអីត្រូវចេះជំនះនៅឧបសគ្គទាំងអស់នោះទើបយើងអាចចូលរួមជាចំណែកក្នុងការបញ្ចប់នៅឥទ្ធិពលឈ្លានពានរបស់បរទេសមិនមែនតែយួនទេគាត់តែសំនួរថាយួនឈប់ឈ្លានពានហើយនៅគឺឥទ្ធិពលរបស់បរទេសទាំងអស់ដែលពួកគេគឺចង់បាននៅនយោបាយខ្មែរចង់បានសេដ្ឋកិច្ចខ្មែរគឺត្រូវតែឲ្យបញ្ចប់នៅចំនួនភូមិសាស្ត្រនយោបាយបញ្ចប់នៅការឈ្លានពានតាមក្របរូបភាពបញ្ចប់នៅឧក្រិដ្ឋកម្មនានាដំណោះស្រាយទី2គឺយើងគឺជាប្រជាពលរដ្ឋរៀននៅឯកសាររដ្ឋធម្មនុញ្ញឯកសាររដ្ឋធម្មនុញ្ញបើកាលណាតែកែប្រែឲ្យខុសឲ្យប្រះចាកពីរូបមន្តនៃការបង្កើតរដ្ឋធម្មនុញ្ញនោះគឺបរទេសអាចសម្របច្បាប់បានយ៉ាងងាយនោះយើងនឹងអាចមាននៅមន្ត្រីនិងមេដឹកនាំដែលអាចសម្លាប់ពលរដ្ឋក៏នៅក្នុងក៏មិនខុសគោលភូមិបើសិនជាច្បាប់កែប្រែឲ្យទៅជាច្បាប់តាមបែបកុម្មុយនីសផ្ដាច់ការនឹងសក្តិភូមិអញ្ចឹងត្រូវចូលរួមការពារឯកសាររដ្ឋធម្មនុញ្ញហើយទី3បងប្អូនត្រូវរៀនធ្វើជាម្ចាស់នៃក្រមរក្សាឃុំសង្កាត់យើងបារម្ភពីតំបន់ត្រីកោនយើងបារម្ភអំពីតំបន់សម្បត្តិនានារបស់យួនពួកយើងបារម្ភអំពីការធ្វើទុកបុកម្នេញអ្នកស្នេហាជាតិទាំងឡាយរួមទាំងប្រសង់ប៉ុន្តែយើងត្រូវតែចូលរួមធ្វើជាម្ចាស់នៃឃុំសង្កាត់យើងត្រូវចូលរួមធ្វើជាម្ចាស់នៃមន្ត្រីយើងត្រូវតែធ្វើឲ្យលែងមានគម្លាតរវាងពលរដ្ឋនិងមន្ត្រីនោះទើបយើងអាចស្រាយនៅមន្ទិលទាំងឡាយទាំងពួងដែលបរទេសគឺពួកគេនឹងចំណេញបើកាលណាតែយើងជាពលរដ្ឋនិងមន្ត្រីគឺមិននៅក្បែរគ្នានោះនឹងមានតែកំហឹងគេអាចទម្លាក់អាវុធយើងនឹងអាចធ្វើសង្គ្រាមហើយគេនឹងថាខ្មែរគឺសម្លាប់ខ្មែរតែពេលដែលគេអាចធ្វើឧបាយកលនេះពួកគេនឹងហើយដែលជាអ្នកចំណេញទោះបីជាគេអាចរំកិលទឹកដីខ្មែរបានតែ1គីឡូ2គីឡូក៏ពួកគេត្រូវតែរំកិលពួកគេគឺមានបំណងឈ្លានពានជាចោរឬក៏អ្នកដែលមានបំណងឈ្លានពានពួកគេអត់នៅចាំទំនេរពួកគេត្រូវតែឆ្លៀតទៅមហិច្ឆតារបស់ពួកគេរឹងមាំអញ្ចឹងពួកយើងគឺដូចគ្នាការដែលចូលរួមស្វែងយល់អំពីទួលនីតិក្រមសិលធម៌វិជ្ជាជីវៈរបស់ឃុំសង្កាត់ហើយយើងទៅធ្វើទំនាក់ទំនងជាមួយឃុំសង្កាត់ចង់និយាយរឿងអភិវឌ្ឍផ្លូវថ្នល់ប្រឡាយទៅការអភិវឌ្ឍនានាគឺយើងនឹងមានពាក្យពេចន៍ទាំងឡាយជាពាក្យពេចន៍ច្បាប់យើងក៏បានបង្ហាញគំរូភាពកូនក្មួយរបស់ពួកយើងនៅជំនាន់ក្រោយពួកគេខំធ្វើដោយដែលដូនតាខ្មែរបានបន្សល់កិច្ចព្រមព្រៀងដល់ពួកយើងកាន់កិច្ចព្រមព្រៀងពួកយើងអត់ចាំបាច់ទៅចូលរួមបង្កើតកិច្ចព្រមព្រៀងទេតែខំកាន់កិច្ចព្រមព្រៀងខំកាន់រដ្ឋធម្មនុញ្ញខំការពារនៅច្បាប់ជាច្បាប់ប្រជាធិបតេយ្យទាំងឡាយទាំងពួងខំការពារនៅមន្ត្រីមេដឹកនាំពលរដ្ឋស្នេហាជាតិទាំងឡាយទាំងពួងអញ្ចឹងកលឹះទី3ថាគឺយើងជាប្រជាពលរដ្ឋត្រូវធ្វើជាម្ចាស់នៃឃុំសង្កាត់យើងអាចធ្វើជាម្ចាស់នៃឃុំសង្កាត់នោះយើងរឹងមាំចេញពីភូមិចេញពីឃុំរដ្ឋបាលដែលបរទេសឈ្លានពានពួកគេចង់ណាស់នៅក្នុងការដាក់ជ្រោកជាតិនៅក្នុងរដ្ឋបាលខ្មែរពោះពួកគេនឹងងាយសម្លាប់ពលរដ្ឋជាអ្នកស្នេហាជាតិហើយយើងមើលរូបភាពថាខ្មែរជាអ្នកសម្លាប់ខ្មែរថាហើយនឹងធ្វើឲ្យយើងយល់ច្រឡំដែរថាមន្ត្រីខ្មែរគឺជាអ្នកសម្លាប់ពលរដ្ឋ
្ចឹងកលឹះទី3គឺធ្វើជាម្ចាស់នៃមន្ត្រីឃុំសង្កាត់កលឹះទី4គឺការចូលរួមប្រើប្រាស់នៅប្រព័ន្ធតឡាការជាតិប្រព័ន្ធតឡាការអន្តរជាតិបងសានសិតបងពៅបងបងហ៊ីងបងធីមបងប្អូនអ្នកស្វាយលើនិងបងប្អូនមួយចំនួនដែលចាប់ផ្ដើមប្រើប្រាស់ប្រព័ន្ធតឡាការទោះបីជាករណីផ្សេងតែគឺជាការចូលរួមបង្កើតគំរូភាពល្អហើយពពោះការប្រើប្រាស់ប្រព័ន្ធតឡាការយើងនឹងអាចធ្វើឲ្យតឡាការឯករាជ្យយើងនឹងអាចដោះស្រាយបញ្ហានានាដោយសន្តិវិធីដោយនីតិវិធីយើងសុខចិត្តប្រើភាសាថាច្បាំងគ្នាប៉ុន្តែនៅពេលដែលយើងប្រើប្រាស់តែយើងប្រើប្រាស់តឡាការពាក្យពេចន៍ដែលយើងមានគឺជាពាក្យពេចន៍ផុសតាងស័ក្តិសិទ្ធិអំណះអំណាងការប្រកែកការរកខុសត្រូវរបស់ពួកយើងពេលដែលយើងប្រើតឡាការក៏យើងមិនបានទៅប្រើហង្សាបង្ហូរឈាមដែរមានតែយើងម្នាក់ម្នាក់នឹងកើតប្រាជ្ញពួកយើងខំនិយាយច្បាស់ពួកយើងខំរកផុសតាងបង្ហាញថាណែបើរឿងករណីដីធ្លីណែខំរកផុសតាងបង្ហាញការពិតអញ្ចឹងយើងនឹងជជែកគ្នាដោយមានហេតុផលយើងនឹងជជែកគ្នាដោយមានគោលការណ៍នឹងតឡាការអន្តរជាតិក៏ដូចគ្នាគឺការដោះស្រាយដោយប្រើប្រាស់តឡាការអន្តរជាតិដោយករណីប្រាសាទព្រះវិហារយើងមើលគឺការដែលបរទេសចង់បាននៅប្រាសាទខ្មែរវប្បធម៌ខ្មែរតែពេលដែលយើងដាក់ប្រើតឡាការអន្តរជាតិភ្លាមខ្មែរគឺនាំតែគណៈប្រតិភូនាំតែអ្នកស្រាវជ្រាវរោគផោះតាងស័ក្តិអំណះអំណាងបច្ចុប្បន្ននេះអាចដោតទងអង្គការសហប្រជាជាតិទងបេតិកភណ្ឌហើយគឺអ្នកដែលធ្លាប់ចង់បានប្រាសាទព្រះវិហារនឹងក៏ត្រូវតែមកសុំចរចាមិនមែនលើកតបមកគម្រាមបើសិនជាយើងមិនប្រើប្រាស់ច្បាប់អន្តរជាតិនឹងគឺគេនឹងប្រើវិធីសាស្ត្រនឹងអញ្ចឹងចង់បញ្ជាក់នៅដំណោះស្រាយទី4ថាគឺការប្រើប្រាស់នៅប្រព័ន្ធតឡាការជាតិការប្រើប្រាស់នៅប្រព័ន្ធតឡាការអន្តរជាតិទើបអាចបញ្ចប់នៅការឈ្លានពានពីបរទេសគ្រប់រូបភាពបានអញ្ចឹងខ្ញុំគិតថាមានប៉ុណ្ណឹងថ្ងៃនេះសុភាឆ្លើយបានល្អណាបងហូសែនចាំកាត់តវីដេអូមួយនេះផងបងហូសែននៅទេបងសាវរីណាអំពីក្បួននៃសុភាបានបញ្ជាក់ណាថាតើយួនអស់មហិច្ឆតានៅថានៅណាអញ្ចឹងខ្ញុំគាត់ទៅបញ្ជាក់ក៏លឺខ្លីៗជាសង្ខេបជូននៅនឹងត្រង់ថាហេតុផលយួនឆ្លៀនពៀនយើង400ឆ្នាំច្រាប់យកចាមបាត់ច្រាប់យកឡាវបាត់ច្រាប់យកកម្ពុជាក្រោមបាត់ហើយទីបំផុតយួនលៀបខ្មែរប៊ីសចូលទាំងស្រុងនៅ7/9/1979អញ្ចឹងពីឆ្នាំ1600ដល់1700ដល់1800ដល់1900ដល់2000គឺយួននៅតែបន្តធ្វើដូច្នេះយួនមិនអានបានអស់សង្ឃឹមឬក៏ថមថយកម្លាំងទេហើយយួនកាន់តែខ្លាំងដល់រៀងរយៈពេល400ឆ្នាំពីនៅយួនកំពេចកំពុកមួយទៅជាយួនបានចាមយួនបានឡាវយួនបានកម្ពុជាក្រោមដែលនៅក្រសាំងស៊ីនប៊ីសនឹងបានខ្មែរទី2ដែលជាផោះតាំងគឺយួនបានរំលោភកិច្ចព្រមព្រៀងសន្តិភាពទីក្រុងប៉ារីរំលោភទាំងពួកខ្ញុំទៀតគាត់ពួកខ្ញុំស្ពាកិច្ចព្រមព្រៀងប៉ារីតាមខ្លួនយើងតែលេងដូនតាខ្លួនឯងសោះក៏យួនភ័យដែររហូតដល់ក្រសួងមហាផ្ទៃយួនជាអ្នកចេញអត្ថបទណាបងប្អូនលិខិតមួយហ្នឹងគឺដាក់ A02 ខ្ញុំទេឆ្ងល់ A02 អីអត់បញ្យលពួកយើងខុសអីទេតែដល់ពេលពួកខ្ញុំស្រាវជ្រាវទៅហើយពួកខ្ញុំសួរប៉លីសយួនដែលនៅតាមព្រំដែនដែលហាមគាត់ខ្ញុំគាត់ដំបូងមកដាក់ការចាយណាហើយខ្ញុំថាបោះពូហើយគាត់និយាយខ្មែរបានណាពូត្រូវចាំអញ្ចឹងពួកខ្ញុំមកហ្នឹងគឺមកចង់ផ្សះផ្សាពូសាសយើងពួកយួនហើយនឹងខ្មែរហ្នឹងឈោះគ្នាយូរហើយអញ្ចឹងពួកខ្ញុំមានបំណងអញ្ចឹងទេហើយពួកខ្ញុំទៅហ្នឹងមើលទៅនោះពួកខ្ញុំមានកូនក្មេងមានចាស់ជរាមានអីមានប្រសងមានអីទៀតអញ្ចឹងពួកយើងនឹងអត់មានបំណងអីដោយតែការចោតប្រកាន់ការហាម5ទេអញ្ចឹងសូមឲ្យពូអនុគ្រោះទៅគាត់ថាអូនអើយគាត់និយាយខ្មែរណាគាត់យួនគាត់តាបួនគាត់ថាអូនគាត់មាននៅកន្លែងប៉ោះច្រកពុំដែនប្រវត្តិនឹង
គាត់ថាខ្ញុំមិនមែនមិនដឹងទេប៉ុន្តែមេខ្ញុំគឺក្រសួងមហាផ្ទៃជាអ្នកចេញលិខិតហ្នឹងមកខ្ញុំឮសូរអញ្ចឹងបានខ្ញុំចាប់ដើមអអត់អីទេអញ្ចឹងខ្ញុំយល់ហើយអញ្ចឹងខ្ញុំសូមត្រង់តែខ្ញុំធ្វើយ៉ាងម៉េចគាត់ក៏ប្រាប់ខ្ញុំបានថាមន្ត្រីយួននៅព្រំដែនហ្នឹងក៏ប្រាប់ថាអត់អីទៅវិញទៅដល់ភ្នំពេញដាក់ពាក្យបណ្ដឹងទៅឯស្ថានទូតវៀតណាមនៅភ្នំពេញអញ្ចឹងទៅឡាក់អញ្ចឹងខ្ញុំយល់ថានេះគឺជាហេតុផលដែលយួនមិនយួនមិនបានបោះបង់មកហិច្ចតារបស់ខ្លួនព្រោះសួរមហាផ្ទៃគ្រាន់តែយើងជាអ្នកសារចេញពងវៀងប៉ារីក៏យួនមិនអាចចូលស្រុកយួនដែរអញ្ចឹងវាជារឿងមួយដែលយួនគឺនៅតែមានបំណងលៀសខ្មែរហើយមិនមែនដោយសារតែពួកខ្ញុំទាំងពីរអ្នកជាទូឯងទេកុំច្រឡំប៉ុន្តែយួនរំលោភកិច្ចពងវៀងប៉ារីទាំង91ចុះហត្ថលេខាយួនរំលោភកិច្ចពងវៀងប៉ារីតែម្ដងយុះញង់ឲ្យមានការបៃប្រហាចោតប្រកាំងគ្នាអញ្ចឹងតាំងពីដើមហើយថាខ្ញុំនិយាយតែយួនមែនថាដោយសារតែអាស៊ីសេរីសួររឿងយួនខ្ញុំប្រសាយួនហ្នឹងតាមនិយាយតែខ្ញុំស្ាយបរទេសតែហើយគ្លឺទី3អមិញមិញដែលសុភីបានបញ្ជាក់ហើយគឺរាល់ទំនាស់ព្រំដែនខ្មែរគឺយួនមិនតាមមិនប្រើច្បាប់អន្តរជាតិទេទំនាស់ព្រំដែនខ្មែរមិនថាព្រំដែនទឹកមិនថាព្រំដែនគោកព្រំដែនអាកាសទេគឺយួនតែងតែប្រើទំនាក់ទំនងទ្វេភាគីដាក់បញ្ចូលពលរដ្ឋខ្លួនហើយឲ្យរដ្ឋាភិបាលខ្មែរទទួលស្គាល់ហឹមដាក់បញ្ចូលកោះត្រល់ហើយឲ្យរដ្ឋាភិបាលខ្មែរទទួលស្គាល់ដាក់បញ្ចូលនៅព្រំដែនទឹកឧបកាសមួយចំនួនរឿងការដោះដូរព្រំដែនការរឿងបោះបង្គោលព្រំដែនរឿងកិច្ចព្រមព្រៀងសន្ធិសញ្ញាបំពេញបន្ថែមទាំងអស់ហ្នឹងគឺយួរអត់ប្រើអត់ប្រើច្បាប់សម្បត្តិអន្តរជាតិអត់ប្រើច្បាប់ព្រំដែនអន្តរជាតិអត់ប្រើតុលាការអន្តរជាតិទេគឺយួរប្រើដំណាក់ដំណងទ្វេភាគីរវាងរដ្ឋាភិបាលខ្មែរដែលមានទំនោរឬក៏តែទទួលបានការគ្រប់គ្រងពីយួនតាំងពី79មកពីព្រោះរដ្ឋាភិបាលខ្មែរតាំងពី98ក្រោយរដ្ឋប្រហារមកគឺលោកហ៊ុនសែនដែលគណៈបកប្រជាជនដឹកនាំហើយដំណាក់ដំណងនេះគឺវាគ្មានតែចម្លែកទេព្រោះវាជារឿងមួយដែលយើងយល់ថាវាជារឿងធម្មតាព្រោះធម្មតាដំណាក់ដំណងរវាងភេកីគណៈបកប្រជាជនកម្ពុជាជាមួយនឹងរដ្ឋាភិបាលយួនគឺល្អល្អក្លឿនចឹងពីដើមមកចឹងវាគ្មានអីចម្លែកទេអញ្ចឹងកាលណាដែលយួនប្រើតែដំណាក់ដំណងទ្វេភាគីគឺខ្មែរនឹងអាចតែងព្រៀបយួនឆានអញ្ចឹងហើយបានជារដ្ឋាភិបាលខ្មែរតម្រូវរដ្ឋាភិបាលខ្មែរត្រូវពិនិត្យឡើងវិញនៅដំណាក់ដំណងការបរទេសរវាងខ្មែរយួននិងយួនខ្មែរសុភីបានបញ្ជាក់អញ្ចឹងខ្ញុំក៏សង្ខេបឡើងវិញឲ្យវាខ្លីអញ្ចឹងហើយសុភីបានបញ្ជាក់អំពីកលឹះ4យ៉ាងដែលអាចដោះស្រាយវិបត្តិនឹងបានអញ្ចឹងសូមឲ្យអ្នកកាត់តអាចយកវីដេអូសុភីយកកាត់តចុះខ្ញុំក៏ចង់បន្ថែមការដោះស្រាយបន្តិចណាខ្ញុំតាមការដោះស្រាយហើយខ្ញុំការដោះស្រាយនេះមានតែរឿងយួនទេណាខ្ញុំសូមបញ្ជាក់ការដោះស្រាយនេះមានតែបញ្ហារឿងយួនទេគឺការដោះស្រាយនឹងបញ្ហារឿងទាំងបរទេសចិនទាំងអាមេរិកទាំងសហគមន៍អឺរ៉ុបរឿង EBA រឿងអីក៏ដោយអញ្ចឹងខ្ញុំសូមបញ្ជាក់ការដោះស្រាយដោយសារខ្ញុំសល់ពេល3នាទីខ្ញុំសូមនិយាយការដោះស្រាយថាមានមធ្យោបាយអីដើម្បីកាត់ផ្តាច់យួនកុំឲ្យមហិច្ឆតារបស់ខ្លួននៅក្នុងការលៀបខ្មែរដើម្បីពង្រីកអធិពលរបស់ខ្លួនសម្រាប់បានសមិទ្ធផលក្រៃសម័យរបស់ខ្លួនគឺការបង្កើតចលនាគមនីនុជនរបស់ខ្លួននៅក្នុងតំបន់អាស៊ីគ្នាផងហើយកុំឲ្យចិនយួនហៃគ្នារឿងនយោបាយខ្មែរក្នុងស្រុកខ្មែររឿងយោធាសេដ្ឋកិច្ចខ្មែរស្រុកខ្មែរផងមិនអាមេរិកហើយនឹងចិនឈ្លោះគ្នារឿងកម្ពុជាផងណាអញ្ចឹងទាំងអស់នឹងតែម្ដង1ជំរុញកិច្ចពលវិងបារីអនុវត្តឆាប់បំផុតតាមដំណាក់ធ្វើទៅបានហើយធ្វើយ៉ាងម៉េចទៅកិច្ចពលវិងបារីអនុវត្តផ្សាយរាល់ថ្ងៃសុភីមិញបានចាយឲ្យ2គឺធានាថាកម្ពុជាគឺជាប្រទេសនីតិរដ្ឋប្រជាតបតៃសេរីពុបាក់ដោយយោងតាមកិច្ចព្រមព្រៀងប៉ារីកិច្ចព្រមព្រៀងប៉ារីគឺជាគោលការណ៍គ្រឹះនៃការបង្កើតនីតិរដ្ឋប្រជាតបតៃបើកាលណាកម្ពុជាមិនប្រើប្រាស់កិច្ចព្រមព្រៀងប៉ារីដើម្បីបង្កើតនីតិរដ្ឋប្រជាតបតៃឲ្យប្រជាពលរដ្ឋខ្មែរមិនចូលរួមធ្វើជាមិនចូលរួមអានថាបងប្អូនមិនដឹងមិនយល់ឬក៏មានហេតុផលអីក៏ដោយប៉ុន្តែបងប្អូនជាពលរដ្ឋមិនចូលរួមក្នុងការជំរុញឲ្យកិច្ចព្រមព្រៀងប៉ារីមកធានារដ្ឋធម្មនុញ្ញខ្មែរកុំឲ្យរដ្ឋធម្មនុញ្ញខ្មែរកែអត្រាប្រេះ
នោះកម្ពុជាមិនអាចកើតនីតិរដ្ឋទេនីតិរដ្ឋមិនមែនកើតឡើងដោយសារបកប្រឆាំងទេនីតិរដ្ឋមិនអាចកើតឡើងដោយសារបកកែវរដ្ឋាភិបាលទេឬក៏បកក្នុងរដ្ឋាភិបាលទេនីតិរដ្ឋនៅកម្ពុជាគឺកើតដោយកិច្ចព្រមព្រៀងប៉ារីសបកប្រឆាំងហើយបកក្នុងរដ្ឋាភិបាលហើយត្រូវដើរតាមកិច្ចព្រមព្រៀងប៉ារីសទើបអាចធ្វើឲ្យកើតនីតិរដ្ឋ3ចង់ដោះស្រាយវិបត្តិខ្មែរនេះរឿងប្រឹងប្រែងរឿងព្រំដែននេះមិនអាចប្រើប្រាស់តំណែងក្នុងទ្វេភាគីទេដាច់ខាតត្រូវប្រើប្រាស់តុលាការអន្តរជាតិដាច់ខាតត្រូវប្រើប្រាស់ច្បាប់អន្តរជាតិដើម្បីដោះស្រាយវិបត្តិព្រំដែនទឹកគោអាកាសខ្មែរយួនខ្មែរសៀងខ្មែរឡាវនិងទំនាស់ការទូតខ្មែរចិនខ្មែរអមេរិកខ្មែរបារាំងឬក៏ចិនហើយអមេរិកនៅលើទឹកដីខ្មែរឬក៏យួនចិនលើទឹកដីខ្មែរគឺអត់អាចប្រើប្រាស់ដំណោះស្រាយដោយប្រើតែរដ្ឋធម្មនុញ្ញនៃព្រះរាជាណាចក្រកម្ពុជាទេមិនអាចប្រើតំណងរវាងលោកហ៊ុនម៉ាណែតជាមួយយួនឬលោកហ៊ុនម៉ាណែតជាមួយចិនទេវាទៅមិនរួចទេពីព្រោះទំនួននេះពិតណាស់លោកហ៊ុនម៉ាណែតគណៈរដ្ឋមន្ត្រីថ្មីនេះយងមិនរួចទេយងអាត្មាខ្លួនឯងនឹងប្របាផងគាត់ណាស់តាំងពីលោកហ៊ុនម៉ាណែតបង្កាន់ការនេះមកគឺសេដ្ឋកិច្ចខ្មែរនៅនឹងស្ទប់មិនត្រឹមម្ដងនៅនឹងស្ទប់ហើយមិនមែនជារឿងតែតនតែធ្វើឲ្យសេដ្ឋកិច្ចខ្មែរនឹងស្ទប់ទេព្រោះអង្គការម្នាក់អង្គុយមើលគ្នាពួកគណៈរដ្ឋមន្ត្រីថ្មីនេះគឺធម្មតាទេក្មេងហើយខ្ចីទៀតអញ្ចឹងអង្គការមួយចំនួននឹងគឺក៏បង្កក់លុយក្នុងធនាគារទាំងអស់ក៏អត់ទាំងអត់ចង់ចេញលុយរស់ទេអត់បញ្ចង់បញ្ចេញលុយទេហើយសកម្មហ៊ុនបរទេសដោយសាររឿង EBA ផង GSC ផងហើយនឹងរឿងវិបត្តិនៃការដឹកនាំឯកបៈផងឡាក់អញ្ចឹងធ្វើឲ្យក្រុមហ៊ុនបរទេសនោះគឺគេអត់ចង់វិនិយោគនឹងយើងរហូតដល់យើងទេចតធ្លាក់មិនមែនយើងទេចតធ្លាក់ដោយសារតែលោកហ៊ុនមកណែតមកដឹកនាំប្រទេសទេគឺដោយសារតែការបន្ទុកចិត្តនៃការវិនិយោគរបស់បណ្ដារដ្ឋហាត់ថ្លៃខៃនៃកិច្ចព្រមព្រៀងប៉ារីសផងនៃរដ្ឋនានាលើភពលោកផងក៏សង្គ្រាមអង្គការផងហើយរឿងចាក់ទិនទៅដល់រឿងអាចរឿងចិនដែលចេញមុខមកបង្កើតរឿងប្រទេសកម្ពុជាជួញដូរមនុស្សរឿងអំពើពុកលួយអំពើនិទានភាពអំពើអយុធផងវារឿងអញ្ញាញ៉ៃច្រើនណាអញ្ចឹងរឿងវិបត្តិសេដ្ឋកិច្ចហិរញ្ញវត្ថុនៅស្រុកខ្មែរវាមិនមែនតែចេញពីលោកហ៊ុនម៉ាណែតម្នាក់ឯងទេវាអញ្ចឹងទេវាកាត់ឡើងដោយសារតែអភិជនច្បាប់អញ្ចឹងដូច្នេះកម្ពុជាចង់ដោះស្រាយវិបត្តិយើងវិបត្តិជាតិរបស់យើងគឺត្រូវតែធានាថាកម្ពុជានឹងមានរដ្ឋវិជាតៃទៅយងតាមកិច្ចព្រមព្រៀងប៉ារីសហើយទី3ការដោះស្រាយទី3មិញគឺតាក់ទងនឹងការប្រើប្រាស់ស្វ័យអន្តរជាតិដើម្បីដោះស្រាយរឿងព្រំដែនទឹកគោអាកាសរបស់ខ្មែរទី4អ្វីដែលខ្ញុំចង់បន្ថែមនោះគឺសុភាប្រទេសយើងកាន់តែខ្សោយគេកាន់តែគៀបពលរដ្ឋខ្មែរខ្សោយគឺកាន់តែគៀបហើយដូច្នេះបណ្ដុះធនធានមនុស្សខ្មែរឲ្យខ្មែរជាមនុស្សមានជំនាញដើម្បីចិញ្ចឹមជីវិតឲ្យខ្មែរជាមនុស្សដែលមានគំនិតអញ្ចឹងសុខភាពផ្លូវកាយគឺជីវភាពត្រូវមានភូមិឃុំពាណិជ្ជកម្មកសិកម្មទំនើបកសិកម្មកសិកម្មពាណិជ្ជកម្មកសិកម្មចោជំនាញអីមួយជំនាញកាត់សជំនាញប៉ះកង់ម៉ូតូក៏ដោយមានជំនាញមួយហៅថា physical strength គឺកម្លាំងធនធានរបស់មនុស្សខ្មែរដែលមានជំនាញអាចចិញ្ចឹមជីវិតបានប៉ុន្តែធនធានមនុស្សខ្មែរត្រូវមានសោសមាធិបញ្ញាធនធានមនុស្សខ្មែរត្រូវមានសោចៈពលិធនធានមនុស្សខ្មែរត្រូវចេះច្បាស់ពពោះការតស៊ូជាមួយយួនជាមួយនឹងសៀមជាមួយនឹងចិនជាមួយអមេរិកដែលជាប្រទេសខ្លាំងជាងយើងពួកយើងអាចអត់អាចប្រើកម្លាំងខ្សោយទៅទប់ជាមួយគេទេអត់អាចប្រើចំនួនមនុស្សតិចខ្មែរមាន6 7 10លានទៅទប់ជាមួយនឹងចិន1000លានទប់ជាមួយនឹងអមេរិករាប់រយលានសៀមរាប់សិបលាន80លានយួនរាប់រយលានមិនអាចទៅរួចទេតែយើងប្រើបញ្ញាគឺយើងអាចទៅរួច1ទល់1លានបាត1ទល់10000បានប្រើកម្លាំងបញ្ញាយើងអាចទល់ជាមួយនឹងដូចសៀមរឿងប្រាសាទការវិរអញ្ចឹងយើងប្រើមនុស្ស7 8នាក់ទៅប្រឹងតឡាការណាជាតិតើយើងអត់ប្រើមនុស្សរាប់ម៉ឺនសែនលាននាក់ដើម្បីច្បាំងជាមួយនឹងកងទ័ពសៀមទេតែយើងប្រើមនុស្ស4 10នាក់ដើម្បីប្រឹងតឡាការអន្តរជាតិដូចតែយើងប្រើកិច្ចព្រមព្រៀងប៉ារីសអញ្ចឹងយើងប្រើកម្លាំងបាយជាមួយយួនណាពេលដែលខ្មែរកំពុងសោយ79ណាបងប្អូនខ្មែរដាច់បាយក៏គោកគាត់ណាយួនមករុញនឹងក៏ដួលដែរនៅកងទ័ពខ្មែរក្រហម12000 20000នាក់ហ្នឹងបាយជាមួយយួនហ្នឹងអាហ្នឹងគឺតាមថ្ងៃបំផុតហើយប៉ុន្តែក៏កងទ័ពខ្មែរក្រហមនឹងក៏រោបាយហូបពិបាកដែរ
យួនយល់ថាខ្លួនបើច្បាំងដល់តែឈ្នះហើយប៉ុន្តែតែថាតែអង្គការសហប្រជាជាតិទៅយួនច្បាំងមានកងទ័ព10លានអ្នកក៏ដោយយួនមាន106លានបច្ចុប្បន្ន106លានអញ្ចឹងយួនមានកងទ័ព10លានអ្នកក៏ដោយក៏មិនអាចមកច្បាំងជាមួយខ្មែរ6 10លានដែរខ្មែរ6 10លានមូលហេតុគឺយើងពួកយើងត្រូវបណ្ដុះសន្តិមនុស្សនេះសំខាន់ណាគឺ physical strength ហើយនិង mental strength គឺកម្លាំងដែលជាកម្លាំងជំនាញតើខ្លួនឯងមានជីវភាពទូទានិងកម្លាំងប្រាជ្ញាដែលមានសមត្ថភាពបញ្ញាដល់ចេះច្បាប់ចុងក្រោយជាតំណស្រ័យបងប្អូនបើពិតជាចង់ជួយការពារប្រទេសជាតិខ្មែរមែនសុភាពបញ្ជាក់ហើយរឿងនេះសំខាន់ណាស់គឺរៀនប្រើប្រាស់ពាក្យបណ្ដឹងយើងរៀនប្រឹងទៅតុលាការការពារដីធ្លីឥឡូវនេះពួកខ្ញុំសាកបង្កើតគំរូជួយការពារអ្នកមានបញ្ហាដីធ្លីនៅសៀមរាបប៉ុន្តែបើបងប្អូនទូទាំងប្រទេសត្រូវការពួកយើងដើម្បីជួយជុំជែងរឿងការរៀបចំដាក់ពាក្យបណ្ដឹងរឿងសរសេរពាក្យបណ្ដឹងប៉ុន្តែបងប្អូនត្រូវឈរដូចក្រុមបងសាន់សិតបងសាន់ស្រែបងហ៊ីងចឹងណាបើកាលណាបងប្អូនឈរជាមួយសិលសមាធិបញ្ញាឈរជាមួយសុខចិត្តប៉ូលីសហើយដាក់ពាក្យបណ្ដឹងរឿងដីធ្លីពួកខ្ញុំនឹងទៅហើយចង់ឲ្យពួកខ្ញុំទៅលេងខេត្តបងប្អូនងាយទេឲ្យតែបងប្អូនប្រឹងទៅតុលាការអត់ចេះប្រដឹងអត់ចេះរៀបចំពីម្ដងហើយចេះតស៊ូដោយសិលសមាធិបញ្ញាពួកខ្ញុំប្រកាសជាជួមជួយឲ្យបងប្អូនដើម្បីឲ្យបងប្អូនអាចដាក់ពាក្យម្ដងទៅតុលាការបានដើម្បីការពារដីធ្លីពួកយើងគឺជួយជួមជួយរឿងពាក្យម្ដងហ្នឹងហើយនៅពេលដែលបងប្អូនចេះដាក់ពាក្យម្ដងហើយបងប្អូននឹងចេះតស៊ូមតិមរោអង្គការសង្គមនៅតាមខេត្តនីមួយៗនៅទីក្រុងភ្នំពេញតែងពីខេត្តនីមួយៗមកទីបំផុតពួកយើងនឹងប្រឹងទៅតុលាការដាក់ជារឿងទឹកដីពួកយើងនឹងប្រឹងទៅសហព្រានប្រាំងដូនស៊ីរឿងទឹកដីពួកយើងនឹងប្រឹងទៅបណ្ដារដ្ឋហត្ថលេខីរឿងទឹកដីយើងនឹងការពារទឹកដីបានយើងបញ្ឈប់ការឈ្លានពានពីបរទេសហើយយើងអាចប្រឹងធានាទឹកដីបានអាចប្រឹងដល់ជាប់ផ្នែកកោមឬកណ្ដាលជនជាតិដើមជនជាតិភាសាជនភៀសខ្លួនអតីតជនភៀសខ្លួនបានជាជាមិនខានបងប្អូនលើ5នាទីប៉ុណ្ណឹងចាស់សុភីអើយបងប្អូនពួកខ្ញុំមកចិត្តដល់បាត់ដំបងហើយណាឯនឹងអត់ថឹងសម្រាប់ណាទេតែចាំមើលទៅបងប្អូនមិនសារតែពួកខ្ញុំគិតថាបេសកកម្មនៅក្នុងសប្តាហ៍នេះបន្តទៀតនោះគឺជាការចូលរួមបង្កើតនៅគំរូនៅក្នុងការការពារអ្នកស្នេហាជាតិខ្មែរអញ្ចឹងមកព្រឹកមិញពីភ្នំពេញទៅដល់ស្វាយលើឥឡូវនេះមកដល់បាត់ដំបងវិញអញ្ចឹងជាចាស់មកជុំវិញបឹងទន្លេសាបវាជាចំណែកមួយថាពួកយើងឃើញអ្នកស្នេហាជាតិជួបទុកពួកយើងមិនរំលងទេឲ្យតែអ្នកស្នេហាជាតិហ្នឹងគឺគាត់មានគោលការណ៍ច្បាប់ជាគោលសិលសមាធិបញ្ញាការមិនវិនិច្ឆ័យអញ្ចឹងគឺពួកយើងនឹងជួយគ្នាអញ្ចឹងពួកយើងក៏មានប្រព័ន្ធដែរនៅក្នុងការចែករំលែកថ្ងៃនេះហើយសម្រាប់វគ្គបណ្ដុះបណ្ដាលនៅកំពង់សោមថ្ងៃ19ពួកយើងធ្វើតែមួយថ្ងៃទេពួកអ្នកកំពង់សោមមានអ្នករវល់ក៏អាចរៀបចំបានតែមួយថ្ងៃចុងខែសូមអ្នកខាងឥដោមានជ័យក្តីបន្ទីមានជ័យក្តីជួយបញ្ជាក់បច្ចុប្បន្នភាពមកវិញណាដើម្បីឲ្យពួកខ្ញុំបានច្បាស់ការហើយផ្សាយបើមិនដូច្នោះទេវគ្គបណ្ដុះបណ្ដាលអាចកើតមានឡើងទេក៏ជាការអញ្ជើញបងប្អូនទុកឲ្យហើយដែរគឺខែតុលាឆ្នាំនេះគឺពួកយើងរៀបចំវគ្គបណ្ដុះបណ្ដាល3ថ្ងៃ3ថ្ងៃហ្នឹងគឺចាប់ថ្ងៃ21ដល់ថ្ងៃ23ខែតុលាឆ្នាំ2024
ពួកយើងរំលឹកយកការបរិច្ឆេទនេះគឺជាការបរិច្ឆេទនៃសន្និសីទអន្តរជាតិលើកទី2គឺថ្ងៃ21ដល់ថ្ងៃ23តុលា1991ណាអញ្ចឹងពួកយើងចង់យក3ថ្ងៃអញ្ចឹងអញ្ជើញបងប្អូនមកចូលរួមជាមួយគ្នាពួកយើងរៀបចំនៅបាត់ដំបងចាចំណែកឯនៅក្នុងដំណើរទៅកម្ពុជាក្រោមពួកយើងឆ្នាំនេះរៀបចំ2ដងលើកទី1ពួកយើងរៀបចំទៅចំថ្ងៃ21ដល់ថ្ងៃ24ខែកញ្ញាពួកយើងបើកការចុះឈ្មោះហើយណាបងប្អូនជើញចុះឈ្មោះមកនៅក្នុងเพจទៅបង្ហោះថ្មីថ្មីដែរជូនបងប្អូនពួកយើងនឹងបិទការចុះឈ្មោះនៅថ្ងៃ30ខែសីហាពួកយើងត្រូវទុកពេលក្នុងការរៀបចំលក្ខខណ្ឌដែលបងប្អូនអាចទៅបានសូមឲ្យបងប្អូនមានលិខិតឆ្លងដែនដែលខ្លួនឯងលិខិតឆ្លងដែនហើយលិខិតឆ្លងដែននឹងត្រូវមានសុពលភាពដែលអាចប្រើប្រាស់បានណាបងប្អូនទី2គឺការមានគោលការណ៍ការប្រកាន់ជាប់នៅសិលសមាធិបញ្ញានោះគឺជាចំណុចដ៏សំខាន់ពួកយើងទៅគឺភាសាជាតិភាសាចិត្តចឹងត្រូវមានគោលការណ៍សិលសមាធិបញ្ញាហើយនឹងការត្រៀមថវិកានឹងការទៅជិះឡានហើយនឹងទឹកហើយនឹងអាហារ4ថ្ងៃ3យប់ណាពួកយើងទៅចឹងបងប្អូនចន្លោះពីសម្រាប់អាហារគឺបងប្អូនអាចត្រៀមពី15ដុល្លារឡើងទៅហើយនឹងបាន6ទៅ80,000ហើយបងប្អូនបានវិភាគទានដល់វត្តខ្មែរក្រោមផងហើយសម្រាប់ឡាននឹងទឹកគឺអស់30ដុល្លារអញ្ចឹងនឹងគឺជាដំណើរទៅខ្មែរក្រោមចំណែកដំណើរទៅខ្មែរក្រោមលើកទី2គឺចំកឋិនពួកយើងនឹងបញ្ជាក់ជូនបងប្អូនម្ដងទៀតឆ្នាំនេះពួកយើងក៏នឹងរៀបចំកម្មវិធីកឋិននឹងពិសេសពុំអាចបញ្ជាក់បានណានៅពុំមិនសមមិញពួកយើងក៏មិនសមមិញពួកយើងរំលឹកជាមួយនឹងអ្នកម្ដាយបងកែម្លៃថាពួកយើងនឹងរៀបចំចាចឹងនឹងបញ្ជាក់ជូននៅពេលដែលពួកយើងបានច្បាស់ថ្ងៃហើយនឹងផែនការហើយសម្រាប់បងប្អូនដែលត្រូវការឯកសាររៀនអាចដាក់លេខទូរស័ព្ទនៅទីនេះដើម្បីបងប្អូនជាអ្នកទំនាក់ទំនងទៅពួកយើងមានឯកសារដែលពួកខ្ញុំបានរំលឹកជារឿយរឿយទាំងអស់នឹងពួកយើងមានសម្ភារៈផ្សេងៗពាក់ព័ន្ធនឹងកិច្ចព្រមព្រៀងសន្តិភាពទីក្រុងប៉ារីអញ្ចឹងប៉ុណ្ណឹងហើយបងប្អូនជួបគ្នានៅថ្ងៃស្អែកបន្តទៀតចាសូមក្រាបគំលាជម្រាបលា